ុំចុះចាញ់ក្រឡាញ់នឹងស្អប់លឿនដោយត្រឡប់បាត់ដៃក្នុងដៃនោះមានគ្រួនប្រាក់តែផ្ដាច់នេះស្អីលាក់ខ្លួនក្នុងស្បាយបំភ្លេចរឿងចាំងព្រាក្រត្រដងរស់នៅជុំគ្នាអពាពិពាមានន័យខ្លាំងណាស់តែពេលវេលាវាទៀងបដូរខ្លាំងមានថ្មីផ្លេចចាំក្រឡាំងបំពីត្រឡាញ់នឹងស្អប់ត្រឡប់លឿនម្ល៉េះតណ្ហាចាក់ព្រែងលងប្រាក់ងើប្រព្រៀនប្រចាំស្រីក្មេងដូចព្រែងនិទានបើប្រដេកកើតមានឈានរករឿងចប់ត្រឡាញ់នឹងស្អប់មកកុំថប់នេះតែរឿងតួអាចបីតួថ្មីអាមានភពស្រីក្លៀនតែខោយចុងក្រោយអាធុញធប់ត្រឡាញ់នឹងស្អប់ត្រូវចប់តួចាំងจบ